ទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកបង្ហាញពីវិធីធ្វើដំណាប់ស្វាយបែបធម្មជាតិអីដំណាប់ស្វាយយើងអាចទុករយៈពេលជាច្រើនខែគឺមិនចេះខូចទេមុននឹងនាងខ្ញុំចិតសម្បកវាគឺនាងខ្ញុំត្រូវលាងទឹកសម្អាតវាឲ្យស្អាតជាមុនសិនមុននឹងយើងដាក់ចូលក្នុងម៉ាស៊ីនក្លោកគឺយើងចាប់ដូចម៉ាស៊ីនសម្រាប់ខ្ញុំធ្វើដំណាក់ស្វាយគឺខ្ញុំនឹងដាក់អំបិលមួយស្លាបព្រាកាហ្វេគឺចំណុះស្វាយប្រហែលជា5គីឡូក្រាមគឺពេលដែលយើងកិនហើយចំនួនគឺ5គីឡូក្រាមគឺអត់មានសារអត់មានខកអីទេគឺប្រហែលជាមួយស្លាបព្រាកាហ្វេដើម្បីឲ្យវាជិតកាន់តែឆ្ងាញ់ហើយយើងត្រូវកោវាជាប់ដោយសារបើសិនជាយើងកោវាអត់ជាប់ទេគឺវាផ្ទុះឡើងដូចក្នុងភ្លើងអញ្ចឹងគឺខ្ទាតពេញឡើងហ្មងហើយទុំយើងកោវារួចរាល់អស់ហើយជំហានចុងក្រោយគឺយើងត្រូវដាក់សម្ដៅវាហាលថ្ងៃរយៈពេល2ថ្ងៃឬ3ថ្ងៃគឺយើងដាក់ហាលថ្ងៃដូចនេះរយៈពេលតែ2ទៅ3ថ្ងៃគឺអាចញ៉ាំបានហើយ